Hey there. Subscribe to my channel and also press this bell icon. មិនបានផ្ដោតភាពកក់ក្ដៅដល់គាត់ថែមទាំងបង្ករឿងជារឿយៗដាក់គាត់បន្ថែមទៀត។អញ្ចឹងខ្ញុំមានតាំងរៀបដៃដល់ដើម្បីសុំទោសអតីតភេរជនរបស់ខ្ញុំលោកសុីត្រីណាសូមគាត់លើកលែងអភ័យទោសដល់រូបខ្ញុំពុំឲ្យផងបាទចិត្តបញ្ចប់ខ្ញុំសូមជូនពរឲ្យអតីត អាជ្ញាធរក៏បានចូលប្រិមត្តអ្នកស្ដាប់ជួយទីមេត្រីបាទសុខស្វាកុមមកកាន់ឆណោប្រូខេអិចអភិសនយុតិធ័យបាទដោយដាវប្រិមត្តបានទស្សនានៅវីដេអូខ្លះៗបាទពូមៅក៏បានចេញវីដេអូសំទោសទៅដល់ភរិយាហើយនឹងបកស្រាយរឿងរ៉ាវដែលបានកាត់ឡើងទៅលើអភរិយារបស់គាត់អញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតហើយយើងមានវីដេអូរបស់គាត់បកស្រាយផងដែរ ក្តៅក្តៅពុកម៉ែចាញ់មកធ្វើការបោកស្រ াই គ្រប់យ៉ាងបន្ទាប់ពីអ្នកស្រីត្រីដានទំលាយផោះតាំងអាក្រក់អាក្រក់ជាច្រើនតែខ្លួនបានធ្វើដាក់ប្រពន្ធកាលពីកន្លងតើដោយដែលពុកម៉ែបងប្អូនទាំងអស់បានជាភ័យរឿងរ้ายគ្រោះសារអ្នកស្រីត្រីដានណាជាម្ចាស់ហាងមីពេជ្រដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាកាលពីពេលកន្លងតើថ្មីថ្មីនេះអ្នកស្រីត្រីដានបានធ្វើការប្តឹងលែងលះស្វាមីរបស់លោកស្រីហើយពេលនោះបានធ្វើឲ្យមហាជននៅលើបណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលយ៉ាងខ្លាំង ចំពោះរឿងរ៉ាវមួយនេះក្រៃមកបន្ទាប់ពីប្តឹងនាងលះស្วามីរួចហើយនោះលោកស្រីទីដានាទីដានាក៏បានដាក់ពាក្យបណ្តឹងមួយទៀតប្តឹងមិនឲ្យស្วามីរបស់ខ្លួនចូលផ្ទះឡើយសម្បីតែកូនប្រុសក៏មិនអាចឲ្យចូលបានដែររឿងនេះដែរតែធ្វើឲ្យស្วามីរបស់អ្នកស្រីទីដានាមិនបានចូលផ្ទះនិងមិនបានជួបមុខកូនអរិយាពេជ្រជាច្រើនខែគឡំមកនេះទោះបីជាមានការប្តឹង lain លះគ្នាក៏ពិតមែនតែរឿង lain លះនេះហាក់បីដូចជាមិនទាន់ចប់តទៅតែសោះ រ <Sess> ហូតដល់ការ២ថ្មីៗនេះអ្នកស្រីធីដាណាបានទំលាយនូវផុសតាំងមួយចំនួនដែលអតីតស្វាមីបានប្រាើរហ ংস ាបុកលើអ្នកស្រីថែមទាំងបានគំរាមសម្រាប់អ្នកស្រីថែមទៀតផងនេះបើយោងតាមការផុសរបស់អ្នកស្រីធីដាណានៅការ២ថ្ងៃទី10ខែមករាឆ្នាំ2022កន្លងទៅថ្មីៗនេះចែកដាច់ក្រោយពីអតីតស្វាមីរបស់អ្នកស្រីធីដាណាបានឃើញអតីតភរិយារបស់ខ្លួន បញ្ហាផុសតាំងច្បាស់ច្បាស់បែបនេះក៏បានចេញមកធ្វើការបោកស្រាយឲ្យមហាជនដឹងបែបនេះថាក្រៅពីដឹងកំហុសក៏ដូចជាគោរពអនុសាសខ្ញុំបាទក៏សូមបាទក៏សូមចាញ់វីដេអូសំទោសអតីតភរិយាខ្ញុំត្រីដាណាជាសាធារណៈនិងសូមឲ្យគាត់លើកឡើងទោសឲ្យខ្ញុំទុកពេលឲ្យរូបខ្ញុំបានកែប្រែគណិតក្តាត់អវ័យវៃល្អឡើងវិញនិងប្រោមណែងលះដោយសន្តិវិធីមិនเต็มទីអវ័យទៀតទេសូមបងប្អូនជោគជ័យច្រឡំ នៅអតីតកភរយាខ្ញុំទៀតទៅក៏តែងតែជួយសង្គមក៏ដូចជាមនុស្សជាវិញគាត់កូនចៅក៏ដូចជាដំណាងគាត់តែងតែគរុបស្រឡាញ់គាត់ខាងណាស់សូមអរគុណបាទប្រិមិត្តនេះគឺតាក់តោងនឹងពូម៉ៅបានធ្វើការអសុំទោសឲ្យនឹងបានបកស្រាយរឿងរ៉ាវកង្វល់មកបាទចឹងប្រិមិត្តចាំជួយច្បាស់ទស្សនាវីដេអូរបស់លោកបណ្ឌិតទៅបាទជម្រាបសួរបងប្អូនដែលតាមដានចង់ប្រព័ន្ធសង្គមបានអាយ Facebook ទាំងអស់គ្នា បាទខ្ញុំបាទអឺពូមៅអតិតៈស្វាមីរបស់អ្នកស្រីត្រីដា។បាទថ្ងៃនេះខ្ញុំបានសូមចេញវីដេអូដើម្បីសូមទស្សន៍អតិតៈភរជិយរបស់ខ្ញុំលោកស្រីត្រីដាជាសាធិតនៈនិងព្រមទទួលស្គាល់នៅកំហុសគ្រប់ប្រភេទយ៉ាងណាក៏មកខ្ញុំបានធ្វើបាក់គាត់ទាំងហឹង្សាទាំងផ្លូវកាយនិងផ្លូវចិត្តបាទខ្ញុំពិតជាមានការសោកស្ដាយមែនទែន។ហើយខ្ញុំសូមសូមជម្រាបបងប្អូនជាសាធិរដ្ឋាខ្ញុំនិងគាត់ព្រមលែងលះគ្នា ដោយសន្តិវិធីការបង្ហោះរបស់ខ្ញុំកន្លងមកក៏ដូចជាការឡាយគឺខ្ញុំគ្រាន់តែគឺខ្ញុំធ្វើដល់ចិត្តខ្លួនឯងគឺគ្រាន់តែចង់យកឈ្នះគាត់តែប៉ុណ្ណោះបាទតាមការពិតគាត់មិនមែនថាមិនដែរជួយគូសាខ្ញុំទេគឺគាត់ជួយគូសាខ្ញុំជារៀងរហូតតែដោយសារតែខ្ញុំចង់យកឈ្នះគាត់ទើបបង្ហោះធ្វើឲ្យមហាជនមានការស្អប់គាត់ក៏ដូចជាដាក់គំនាបលើគាត់ តាមការពើខ្ញុំនិងគាត់មានការព្រមព្រៀងលែងលះនៅឯបែងចែកទ្រព្យសម្បត្តិរួចវត្តអស់ហើយតែដោយសារតែខ្ញុំបានស្ដាប់អ្នកនៅចិត្តខ្លួនក៏ដូចជាបងប្អូនចាក់រົບទៅធ្វើឲ្យខ្ញុំមានការទៀមទាបន្ថែមនៅទ្រព្យសម្បត្តិទៀតបាទចំណុចនេះខ្ញុំសូមសាបស្ដាយក៏ខ្ញុំសូមអភ័យទោសពីចំណាក់អតីតព្យាយាមរបស់ខ្ញុំលោកស្រីទីដំណាផងដែរបាទ អញ្ចឹងសូមបងប្អូនតែញាតិមិត្តខ្ញុំក៏ដូចជាមិត្តភក្តិដែលមានការហូបចុកអស់ខ្ញុំសូមរំលែកមានការចូលចំណាំទៅលើភរជនរបស់ខ្ញុំបន្តទៀតទៅព្រោះភរជនរបស់ខ្ញុំគឺគាត់មានទឹកចិត្តល្អបាទមានចិត្តជួយសម្តោះប្រណីអ្នកដទៃក៏ដូចជាអ្នកនៅជុំវិញខ្លួនកូនចៅទាំងអស់មានការស្រឡាញ់គាត់បាទខ្ញុំឃើញរូបភាពដែលគាត់ឡាយគឺខ្ញុំមានការសប្បាយស្នាជាមួយពលពេចបាទ ជាកក់ជប៉ុនពេកដែលខ្ញុំចន្លងមកມັນបានផ្ដោភៀបកក់ក្រៅដល់គាត់បាទມັນបានផ្ដោភៀបកក់ដៅដល់គាត់ហើយថែមទាំងធ្វើបាបគាត់ទាំងផ្លូវកាយទាំងផ្លូវចិត្តបន្ថែមទៀតជារឿយរឿយគាត់តែងតែលើកលែងដល់ខ្ញុំជារៀងរហូតតែខ្ញុំទេដែរមិនដឹងខ្លួនទើបដើរដល់ផ្លូវខុសដល់ដំណាក់កាននេះខ្ញុំពិតជាមានការសោកស្ដាយមែនទេហើយក៏ខ្ញុំបានដឹងយល់ដឹងពីចំខោះខ្ញុំគ្រប់បែបយ៉ាងសូមបងប្អូនមហាជនទាំងអស់ឈប់យល់ច្រឡំលើប្រព័ន្ធខ្ញុំទៀតទៅ អតីតប្រពន្ធខ្ញុំទៅទៅគឺលោកស្រីត្រីណាតាមពុតគឺគាត់មានទឹកចិត្តល្អជួយសង្ដោះអ្នកដទៃជួយអ្នកជួញវិញខ្លួនបាទជាពិសេសកូនៗចាស់ដែលគាត់ធ្វើការជាមួយគាត់មានការស្រឡាញ់គាត់ជាខ្លាំងខ្ញុំឃើញការគាត់លាយគឺគាត់សម្រតទឹកភ្នែកគឺខ្ញុំមានការសប្បាយចិត្តខ្លាំងដែលខ្ញុំជាប្តីมันបានផ្ដល់ភាពកក់ក្តៅដល់គាត់ថែមទាំងបងករឿងជារឿយៗដាក់គាត់មិនថែមទៀតអញ្ចឹងខ្ញុំមានតែមករីមដាច់បប ដើម្បីសុំទោសអតីតភរជនរបស់ខ្ញុំលោកស្រីត្រីណាសូមគាត់លើកលែងអភ័យទោសដល់រូបខ្ញុំពុំមើលផងបាទទីกิจបញ្ចប់ខ្ញុំសូមជូនពរឲ្យអតីតភរជនរបស់ខ្ញុំគឺលោកស្រីត្រីណាបាទជោគជ័យក្តីសុខនិងការរកស៊ី business របស់គាត់គឺចម្រើនក៏ដូចជាមានការគ្រប់គ្រងពីសំណាក់មហាជនអាចកាន់តែច្រើនបាទអ្វីៗដែរខ្ញុំដារដោះថ្ងៃនេះគឺខ្ញុំបានយល់ពីកំហុសរបស់ខ្ញុំអស់ហើយ អញ្ចឹងសូមអតិតៈភរជិយរបស់ខ្ញុំលោកស្រីត្រីដាណាសូមឲ្យគាត់លើកលែងហ្វៃតូចដល់កំហុសមួយនេះផងបាទគឺខ្ញុំបានដឹងកំហុសហើយខ្ញុំព្រមទទួលនៅអ្វីអ្វីដែលខ្ញុំបានធ្វើកន្លងមកទាំងអស់បាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើនៅថ្ងៃទី12បាទថ្ងៃទី12ដើម្បីធ្វើជាការសុំទោសជាសាធិរណៈចំពោះអតិតៈភរជិយរបស់ខ្ញុំគឺលោកស្រីត្រីដាណាសូមឲ្យគាត់ លើកឡើងដល់ខ្ញុំផងបាទបាទទីបញ្ជាបជូនពរឲ្យគាត់ការរកស៊ីរបស់គាត់មានការរីកចម្រើនមានអ្នកគ្រប់គ្រងចរើនបាទអ្វីៗថ្ងៃនេះគឺខ្ញុំបានដឹងកំហុសដឹងខ្លួនអស់ហើយបាទសូមអរគុណបាទត្រីបាទសូមស្វាគមន៍មកកាន់ចំណោប្រខអេអ្វីស័រយោធាថៃបាទសំឡេងនៅអត្តបត្រតស្រងខ្លីៗចំនួន3មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបត្រទី1មនឹកស្មានមិនមែន បងប្រុសលោកជាសវណ្ណរតน์បាត់មកពីសិលបៈយុបែបជាឈើចម្ងើធ្ងន់រហូតដល់ស្លាប់បាត់បងជីវិតបែបនេះបើប្រិមិត្តនេះគឺតកតលនឹងលំអិតព័រមីនបន្ថែមទៀតដែលថ្មីថ្មីនេះនៅលើបណ្ដាញសង្គមមានការអាណិតអាសូរជាពេញពេកទៅដល់បងប្រុសលោកជាសវណ្ណរតน์ដែលគេស្គាល់ថាពិធីករដ៏ល្បីឈ្មោះប្រចាំប៉ុសបាយយ៉ានោះដោយបងប្រុសរបស់លោកបានធ្វើបរណនាភាពទៅឲ្យហើយហើយបងប្រុស របបលោកក៏ជាអតីតតារាចម្រៀងតាំងពីឆ្នាំ2000បាទទីទៀតយើងមកតាមដានលំអិតបន្ថែមតបទី2គូឲ្យចរណែនណាស់កូនពេញកំឡោះទៅហើយតែតារាចម្រៀងមិះសុកសាវភានៅតែទទួលបានការថ្នាក់ថ្នមនិងមើលថែយ៉ាងយកចិត្តទុកដាក់ពីស្វាមីរបស់នាងបាទព្រៃមិត្តបានដឹកឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលកាលពីពេលថ្មីថ្មីនេះ ក៏តែកលោកឆនសវណ្ណរាជបង្ហោះនៅរុខថត់មង្គលការមិនដឹងថាមាសសកសាភីរៀបការហើយនៅទេតែអ្វីកាន់តែចាប់រំខ្លាំងនោះស្រាប់តែលេខវត្តមានបាកូនប្រុសរបស់តារាចម្រៀងរូបនេះកំឡាស់ស្ដូកបាត់ទៅហើយបានទីទៀតយើងមកតាមដើរលំអិតបន្ថែមអតវត្តទី3ក្រៅលោករីយ៉ារៀបការម្បាប្រហែលផងប្រូសូនីជួបស្នែប៉တ်ហើយថែមទាំងធ្វើរឿងមួយនេះ បាទធ្វើរឿងໄວទៅបាទប្រិមិតបានស្កល់ហើយប្រុសស្អាតសង្ហាភ្នែកលឹបបាទប្រូស៊ុនីកំពុងតែសាងស្នែជាមួយនឹងរេរីដ៏ស្រស់ស្អាតម្នាក់បាទអញ្ចឹងប្រិមិតយើងទៅតាមដានលម្អិតនៅអត្ថបទទាំងបីនេះដូចតទៅមនិកស្មានម៉ែនបងប្រុសជាសវណ្ណរិទ្ធបាត់មកពីសិលបៈយូ បច្ចិមានជំងឺធ្ងន់រហូតដល់បាត់បង់ជីវិតបែបមិសាសពັດជាមានការភញផ្អើលក្រៅពីពិធីកលបិឈ្មោះមួយរូបគឺលោកជាវណ្ណរិទ្ធបានបង្ហាញរូបភាពបងប្រុសរបស់ខ្លួនជាច្រាមចត្រិលកគឺលោកជាដេវីតថ្លប់ជាតារាចម្រៀងមនៈផងដែរបានបាត់បង់ជីវិតកាលពីយុគមុននេះលោកជាសវណ្ណរិទ្ធបានបង្ហាញរូបជាមួយនឹងសារយ៉ាងក្តុកក្តួលថាដោយក្តីអាឡោះអាឡ័យអាណិតបំផុត trong ឆ្នាំ2021និងដើមឆ្នាំ2022កត់ហោកឡើងបានទឹកឡើងចូលរហូតស្គមរិញរៃពេលនេះបងប្រុសខ្ញុំដែលបងប្អូនធ្លាប់ស្គាល់ជាអតីតតារាចម្រៀងបានទទួលមរណភាពហើយដោយសារជំងឺសូវវិនិច្ឆ័យនខានបងប្រុសទៅកាន់សុគតិភពចិត្តណានាកុំឲ្យអភ័ព្វដូចនេះទៀតសូមឲ្យកម្មពីទាំងឡាយរុសាយអស់ត្រឹមជីវិតនេះចោលក្រោយឃើញសាបែបនេះហើយ មិនប្រិមិតជាច្រើនបានបង្ហាញនៅអារម្មណ៍រន្ធត់ចិត្តជប៉ុនពេកនិងបានចូលរួមរំលែកទុកចំពោះការបាត់បង់បំប្រោះចិត្តស្រឡាញ់របស់លោកទៅគ្មានថ្ងៃត្រឡប់បែបនេះអ្វីដែលគួរឲ្យរំជួលចិត្តនោះគឺនៅពេលដែលឃើញលោកជាដេវីតធ្លាប់មានសាច់ឈាមនិងរุกរាងស្រស់សង្ហាប្រែជាមុខស្គមខ្លាំងទោះជាយ៉ាងណាលោកមិនបានបញ្ជាក់ពីជំងឺដែលបណ្ដាលឲ្យលោកជាដេវីត បាក់បងជីវិតនៅឡើយលោកជាសវណ្ណរតน์បានជួលដំណឹងបន្តハイមួយទៀតដោយរៀបរាប់ថាពេលនេះបងប្រុសខ្ញុំជាវ៉ាន់ដេតហើយជាដេវីតទៅបានសុកហើយគាត់ទទួលមរណភាពកាលពីថ្ងៃច័ន្ទ8កើតខែបោះឆ្នាំឆ្លូវតែសក្ការៈ រិស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី10ខែមករាឆ្នាំ2022វេលាម៉ោង7:00នាទីល្ងាចដោយរកគឺពេទ្យក្នុងចំណុវេយុ40ឆ្នាំអស្ចារ្យដូចបានជម្រាបជូនខាងលើសូមសូមគ្រប់អញ្ជើញសម្ដេចត្រង់ឯកឧត្តមលោកជំទាវលោកស្រីមិត្តភ័ក្ដិបងប្អូនចូលរួមជាភ្ញៀវកិត្តិយសក្នុងគម្រប់ ក្នុងកម្មវិធីបនគម្រប់7ថ្ងៃនិង100ថ្ងៃបាទប្រិមិត្តនេះគេតែកតងនឹងអត្តបត្តិលំអិតបន្ថែមបាទបងប្រុសលោកជាសវណ្ណរតน์បានទទួលមរណភាពទៅហើយបាទប៉ិតជាចូលរួមសោកស្ដាយចឹងបានថាមានជីវិតបាទកាត់ចាស់ឈឺស្លាប់វាជាច្បាប់ធម្មជាតិទៅហើយខ្ញុំបាទមានតាចូលរួមរំលែកទុកដល់ក្រុមគ្រួសារសោកសោកអបជាតខ័នបងប្រុសទៅកាន់ចកតិភពកំបីគ្នាឡើយ អគុណប្រិមិតសូមបញ្ចប់នៅអ ઠવા បတ်នេះហើយយើងមកតាមដាននៅអ ઠવા បတ်មួយទៀតគូអោជ្ររណៃណាស់កូន THOM ពេញកម្លោះហើយតារាចំរៀងមីសុកសោភានៅតែទទួលបានការថ្នាក់ធំនិងការមើលថែយ៉ាងយកចិត្តទុកដាក់ពីស្វាមីរបស់នាងដោយដែរប្រិមិតបានជ្រាបហើយថាការពីពេលថ្មីនេះទៅបតែបែកធ្លាយនៅរឿងរ៉ាវតារាចំរៀងមីសុកសោភា បានចូលរំកាស់នោះហើយអ្វីដែលធ្វើឲ្យហ្វេនហ្វេនកាន់តែភ្ញាក់ផ្អើលនោះគឺតារាចម្រៀងស្រីរូបនេះមិនត្រឹមតែមានស្វាមីនោះទេគឺនាងថែមទាំងមានកូនប្រុសជាទីស្រឡាញ់ដល់ថុំកំឡោះស្ដូកម្នាក់តាមទៀតផងយ៉ាងណាមិញទោះបីជារៀបការជាមួយគ្នាអរយុត្តិពេលជាចរើនកន្លងមកក៏ប៉ັດមិនតែប្ដីប្រពន្ធរបស់អ្នកទាំងពីរប៉ັດជាស្រឡាញ់គ្នាខ្លាំងណាស់ ហើយថ្មីថ្មីនេះទើបតែបែកធ្លាយវីដេអូឃ្លីបតែមានគេថតបានហើយតាមរយៈវីដេអូនោះឃើញថាស្វាមីរបស់អ្នកនាងមាសសកសភាប៉ັດជាស្រឡាញ់និងយកចិត្តទុកដាក់លើប្រពន្ធរបស់ខ្លួនខ្លាំងណាស់តាមមើលថ່າຍប្រពន្ធគ្រប់ពេលມັນឲ្យឃ្លាតនោះឡើយក្រោយឃើញបែបនេះហើយធ្វើឲ្យ fan fan បាននាំគ្នាចរណែន idol គ្រប់គ្នាបន្តមក fan fan ក៏បានជូនពរឲ្យតារាចម្រៀងមាសសកសភា ជាមួយក្រុមគ្រួសារកាន់តែមានចិត្តដីសក់និងស្រឡាញ់គ្នាដល់ចាស់កងខ្នងផងដែរវ៉ាវបាទប្រិមិត្តនេះគឺតាក់តតនឹងតារាចម្រៀងល្បីឈ្មោះមេសក់សាវភីបាទស្ងាត់ស្ងាត់ទម្លាយកូនប្រុសនឹងពេញកំឡောស្ដូកហើយថ្មីថ្មីនេះយើងឃើញថាមានការយកចិត្តទុកដាក់ពីស្វាមីរបស់ខ្លួនតាមថែរក្សាយកចិត្តទុកដាក់មិនអោយឃ្លាតនោះឡើយ អគុណប្រិមិតសូមបញ្ចប់នៅអ ઠવા បတ်នេះហើយយើងមកតាមដាននៅអ ઠવા បတ်មួយក្រោយលើបលិយារៀបការមិនបានប៉ុន្មានផងប្រុសសុនីជួបស្នែពិតតាមទាំងធ្វើរឿងមួយនេះអ្នកលេងបណ្ដាជនគុំជាច្រើនច្បាស់ជាបានជេរព្រួយមកខៃអំពីអ្នកនាងលើបលិយាមានដំណាក់តម្ដងស្នេហាជាមួយលោកដានសុនីអររយៈពេចឹងមួយឆ្នាំដោយពុំបានចូលរោងការនោះឡើយហើយក៏បែកគ្នាដោយសារ រឿងចម្រងចម្រាស់ហាយឈួរគ្នាពះពេញបੰដាងក្នុងហ្វេសប៊ុកក្រុមមុខអ្នកនាងលើបរិយារកឃើញអ្នកស្អំបេះដូងថ្មីគឺលោកបូលេសដ៏សង្ហាដែលមានឈ្មោះថាហេងកំហៀងឬក៏ហៅថាប្រូជានឹងបានដឹកដៃគ្នាចូលរង្ការកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2001ថ្មីថ្មីកន្លងផុតទៅនេះក្រុមលេខមុខមើលលោកដែនសនីវិញក្រ ாய் បាក់បាក់គ្នាជាមួយនឹងអ្នកនាងលើបរិយាមិនបានប្រហែលផង លោក Sony បានរកឃើញគូស្នេហ៍ថ្មីរបស់ខ្លួនដែលជានារីម្នាក់លូអនឡាញដែលមានឈ្មោះថាថានលិននិងសម្រាប់ដឹកដៃគ្នាចូលរោងការក្នុងពេលឆាប់ឆាប់នេះប៉ុន្តែពេលនេះលោក Sony បានអះអាងក្តែងក្តែងថាលោកនឹងចោះអត្តាសីវលជាមួយគ្នាពេលណាសន្សំលុយបានគ្រប់ចំនួនលោកនឹងកាហើយឃើញបែបនេះហើយអ្នកគ្រប់ត្រួតជីវច្រើនបានចូលទៅខមមិនថាជូនពរបង ន anyway, äh, okay. um, uh, ឹងបងស្រីស uh, ្រឡាញ់គ្នាដល់ចាស់សំគ្នាណាបងក្មួយទាំងពីរស្អាតម្ល៉េះក្មួយទាំងពីរស្អាតស្្វេតស្្វេតម្ល៉េះអ្នកខ្លះថាមនុស្សប្រុសដូចមេទឹកដបសំខាន់គេមានលុយមានការងារច្បាស់លាស់ស្រីចង់បែកប្រុសក៏អូខេនឹងមានពាក្យជាច្រើនទៀតដែលมันអាចរៀបរបអស់បានបាទប្រិយមិត្តនេះគេតាក់តងនឹងការចាប់អារម្មណ៍ទៅលើលោកដែនសុនីបាទថ្មីថ្មីនេះលោកក្រោយពីបែក បាក់ស្នៃហាជាមួយនឹងអ្នកនាងលឹមព្រីយ៉ាឃើញថាបានរកឃើញបាក់គូស្នៃថ្មីម្នាក់ទៀតហើយបាទប៉ັດជាស្រស់ស្អាតបាទសមនឹងគ្នាជូនពូដល់លោកបាក់ស្រឡាញ់គ្នាដល់ចាស់កောင်းខ្នងអរគុណព្រៃមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទខ្លីៗទាំងបីនេះ